ก็กระทายังจิกมันใส่สกเซให้มาอัดสกอนะเคอัดสกอไอจังอะกระทาวิปบะผลใต้ยิมกระทายิมไอเทอร์บานยิมแผลก็ทายิมไอเทอร์บานยิมมาประกวดแต่มันเองไอยิมเทอร์บายคูซายิมมาประกวดแต่มันเองจังยิมจังไอปุกวัดเคยทายิมจกใจในชั้นนำไปปอนดับรัมปี้ยมบานลือเกี่ยวกับการเชิญเรือกันอย่างไอ้กัมพูชียมก่อสมัยจะได้ดัดจัดประกวดแต่เป็นนั้งดาวซาตาสมเปียดปีมันดูจุ่มวิ่งขลุ่นได้แค่ยี่ท่าตัวเธอไอ้อัดแอดอัดมีสมัยตะเพียบตัวอัดจูบอเป้ใหม่เตยไปจังเฮียงคือท่าเฮียงเฮียงอันจัดได้จังก่อก็ท่านใบเตยผัวគេអត់មានអ្នកណាសាប់ផតផងប៉ុន្តែនៅថ្ងៃចុងក្រោយដែលគេជ្រើសហ្នឹងថ្ងៃដាក់ពាក្យចុងក្រោយមានមិត្តភក្តិខ្ញុំម្នាក់ដែលគេប្រាប់ថាអ្នកអាចធ្វើបាននិយាយទៅពេលដែលចូលរួមប្រកួតដំបូងក៏អត់សូវមានភាពជឿជាក់ដែរប៉ុន្តែដោយសារតែពេលប្រកួតហ្នឹងគឺមានគ្រូដែលគេបង្វឹកហាត់នាងខ្ញុំហើយយើងត្រូវតែព្យាយាមហ្វឹកហាត់ឲ្យបានល្អបើមិនយើងគេថាបើមិនយើងមានភាពក្លាហានរឹងមាំគ្រប់គ្រាន់យើងប្រកបជឿជាក់លើខ្លួនឯងឯងដូចពេលដើរម៉ូតចឹងបើមិនជាខ្ញុំរៀនខ្ញុំចេះខ្ញុំស្ទាត់ជាមួយនឹងការពាក់ស្បែកជើងកែងខ្ញុំដើរទៅខ្ញុំប្រកបជាខ្ញុំដើរបានស្អាតដែរព្រោះខ្ញុំឆ្លងកាត់ការរៀនហើយយើងត្រូវតែយកចិត្តទុកដាក់នៅពេលដែលយើងកំពុងតែវឹកហាត់វិធីភាពជឿជាក់របស់ខ្លួនឯងគឺសំខាន់បំផុតធ្វើអីក៏ដោយយើងត្រូវតែមានភាពជឿជាក់លើខ្លួនឯងហើយយើងត្រូវតែគិតថាតើអីដែលយើងកំពុងតែដើរហ្នឹងធំធៅអត់ហើយយើងស្រឡាញ់វាអត់សួរខ្លួនឯងសិនថាយើងស្រឡាញ់ផ្លូវដែលយើងកំពុងតែដើរអត់បើយើងស្រឡាញ់យើងត្រូវតែតស៊ូហើយយើងត្រូវតែប្រាប់ខ្លួនឯងថាខ្ញុំត្រូវតែដើរដល់គោលដៅគូសាអញ្ចឹងក៏អត់សូវ support ដែរដោយសារតាគេគិតថាចូលសិល្បៈអញ្ចឹងអត់ល្អអីមួយចាស់ពីរទៅប៉ុន្តែចិត្តខ្លួនឯងស្រឡាញ់តាំងពីក្មេងមកខ្ញុំគិតមកវិញថាខ្លួនខ្ញុំជីវិតខ្ញុំបើសិនជាខ្ញុំស្ដាប់តាមអ្នកចិត្តជុំវិញខ្លួនខ្ញុំតើអនាគតខ្ញុំទៅជាម៉េចគេមកចាំខ្ញុំមែនគេអ្នកសម្រាប់ជោគវាសនាខ្ញុំមែនមែនទេគឺខ្ញុំខ្លួនឯងអញ្ចឹងខ្ញុំត្រូវតែជំនះចិត្តខ្លួនឯងមកដាក់ពាក្យប្រកួតដល់ថ្ងៃផ្ដាច់ព្រាត់ថ្ងៃទី1ខែ9ក៏អនុស្មានថាខ្ញុំមានហ្វេនគ្រប់ត្រួតខ្ញុំច្រើននៅក្នុងសារហ្នឹងនៅពេលដែលខ្ញុំចេញរឿនណាត់មកមានសម្លេងតដៃហូរខ្លាំងមែនទែនហើយថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំគិតថាមនុស្សនៅជុំវិញខ្លួនខ្ញុំដែលគេនិយាយថាខ្ញុំអត់មានសមត្ថភាពខ្ញុំអត់ស្អាតខ្ញុំអត់អាចជាប់ហ្នឹងគេគិតខុសហើយមនុស្សជុំវិញខ្លួនយើងអត់សូវគ្រប់ត្រួតបើតែបើសិនជាយើងស្រឡាញ់យើងត្រូវតែជំនះចិត្តខ្លួនឯងហើយត្រូវប្រាប់ខ្លួនឯងថាយើងអាចធ្វើបានកុំយកសម្ដីអ្នកដទៃមកធ្វើឲ្យយើងបាក់ទឹកចិត្តរៀងរាល់ថ្ងៃយើងត្រូវតែប្រាប់ខ្លួនឯងថាយើងអាចធ្វើបានយើងអាចធ្វើបានយើងត្រូវតែដឹងពីអីដែលយើងកំពុងតដើរនឹងស្គាល់ខ្លួនឯងឲ្យច្បាស់ថាយើងចង់បានអីហើយបើសិនជាយើងបានវាមកហើយតើយើងនឹងធ្វើមិនទៀតយើងត្រូវតែដឹងខ្លួនឯងឲ្យច្បាស់